សូមគោរពនិងជំរាបសួរបងប្អូនបងប្អូននិងប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នានៅក្នុងថ្ងៃនេះដែរខ្ញុំមានអត្ថបទព័ត៌មានមួយចង់បង្ហាញនិងជម្រាបជូនដល់ប្រិយមិត្តដែលអត្ថបទព័ត៌មាននេះមានចំណងជើងថាស្ដែងណាកំពុងឈរថតសុកសុកលោកចៅក្លាហានជីហ៊ូហើយបកត្រឡប់ក្រោយមកឆក់ទ្រព្យសម្បត្តិវិញទៀតកាលពីពេលថ្មីៗនេះមានការចែកចាយមួយនៅក្នុងបណ្ដាញសង្គម Facebook តាក់ទងនឹងបរិសម្ភារបានធ្វើសកម្មភាពឆក់ទ្រព្យសម្បត្តិពីប្រជាពលរដ្ឋនៅតាមដងផ្លូវដែលកំពុងតែថតវីដេអូឲ្យរត់គេចខ្លួនបានសម្រាប់តែម្ដងដោយហេតុការណ៍នោះបានកើតឡើងកាលពីរសៀលថ្ងៃទី11ខែកក្កដាឆ្នាំ2019តាមរយៈខ្សែវីដេអូនោះបង្ហាញឲ្យឃើញថាមុនពេលកើតហេតុជនរងគ្រោះបាននឹងគ្នាកំពុងតែថតរូបតាមរយៈទូរស័ព្ទនៅតាមដងផ្លូវស្រាប់តែជនសង្ស័យជាម៉ូតូម៉ាក់ត្រីមសងពាក់ស្លាកលេខភ្នំពេញ 1HO5062 បានធ្វើដំណើរមកឃើញរួចជិះទៅហួសក៏បកក្រោយត្រឡប់មកវិញហើយក៏ធ្វើសកម្មភាពឆក់ទូរស័ព្ទតែម្ដងចា៎នេះគឺជាអត្ថបទព័ត៌មានមួយដែលតាក់ទងទៅនឹងចាកំពុងតែឈរថតសុកសុកលោកចៅក្លាហានជីហ៊ូហើយបកត្រឡប់ក្រោយមកឆក់ទ្រព្យសម្បត្តិវិញទៀតចានាងខ្ញុំក៏សូមបញ្ចប់នូវព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែងតែតាមដាននូវព័ត៌មាននិងវីដេអូរបស់នាងខ្ញុំហើយសូមកុំភ្លេចចូល Subscribe Like និង Share Channel របស់នាងខ្ញុំដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនាងខ្ញុំសូមអរគុណសូមគោរពលា